បាយដែលប្រយ័ត្នគឺទី1គឺខ្លាច់ថ្ងៃឆុងចាចាថ្ងៃឆុងដែលយើងសម្រាប់បងប្អូនដែលសម្រាប់តែធម្មជាតិគឺត្រូវប្រយ័ត្នហ្នឹងចានឹងកាត់ចំថ្ងៃឆុងបើសិនជាករណីក្នុងខេនេះបើសិនជាករណីថាតម្រូវគាត់9ខែចាត្រូវដល់ក្នុងខែ11ឬក៏បេកដាខែ11គឺរបាក់នឹងកាយរបាក់របាក់ពួកអីបើសិនជាករណីយើងវះមុនយូរពេកសុខភាពកូននៅទន់ខ្សោយ ចឹងក៏មិនសិនអត់ពេទ្យក៏មិនមិនមិនវាឲ្យដែរចាប៉ុន្តែដូចខ្ញុំនិយាយចឹងហេតុអីបានខ្ញុំនិយាយនៅក្នុងកម្មវិធីនេះនៅក្នុងឆ្នាំ2024ហើយដើមឆ្នាំទៀតព្រោះដើម្បីឲ្យត្រៀមខ្លួនចាកុំឲ្យខ្លោះធ្លោយឲ្យដឹងមុនណាយូឲ្យដឹងមុនណាយូចឹងបើករណីសពប៉ិលបដាយខ្លួនរាប់មើល9ខែយើងមើលថាតើកើតនៅក្នុងខែអឺគាត់ចាប់បដាមកកើត មានផ្ទៃព to... ោះនឹងពីខែណាហើយបានតកាត់ដល់ក្នុងខែ11អញ្ចឹងបើករណីយើងកាត់ដល់ក្នុងខែតែចូលដល់ខែ5មិនហ្មេក្នុងអាសាញ់នេះណាមិនមានកាត់ដល់ក្នុងខែឆ្នាំអាសាញ់ទេអញ្ចឹងបើសិនជាករណីគាត់ចង់មានបុតនៅក្នុងឆ្នាំអាស evet: ាញ់គាត់អាចសរេតាំងពីចុងឆ្នាំ2024នេះទៅបានតខែ11ខែ12អីហ្នឹងគឺစ tart ពីខែ12ឆ្នាំ2024ហ្នឹងទៅបានណា ចឹងគឺគាត់ការដល់ក្នុងភាសាពេញហ្នឹងហើយបើសិនជាគាត់កថាអូសរេមកករណីនឹងបច្ចេកវិទ្យាថ្មីគឺមានការដាក់ចាការដាក់ហ្នឹងគឺយើងអាចនឹងនឹងកំណត់តាមពីខែយងមួយយើងទៀតឧទាហរណ៍ថាពួកម្ដាយខែអីចឹងកូនទៅយកឲ្យការក្នុងខែណាដើម្បីយកពួកម្ដាយហ្នឹងឲ្យកាន់តែរីកចម្រើនចាចឹងយើងអាចដាក់កំណត់ខែបានន័យថាត្រូវឆ្នាំត្រូវខែ ទៅបានពាកចាអញ្ចឹងបើសិនជាថ្ងៃពលិរិរិដែលយើងត្រូវវេយកពលិរិរិដែលគាត់កាត់យើងវេចាំថ្ងៃដែលល្អជំងឺឪពុកមដាយទៀតបានន័យថាកូននឹងមកចម្រុងចម្រើនមកទាំងកតញ្ញូមកទាំងជួយការងារឪពុកមដាយរីចម្រើនមកទាំងអត្តចរិតល្អឆ្លាតជាបុគ្គលដែលដែលមនុស្សល្អក្នុងសង្គមបងប្អូនខ្លះគាត់នឹកស្អត់ដល់កន្លែងហ្នឹងឯងអញ្ចឹងកាកថា ក៏មានលុយដែរតែអ្នកຫາ60លានដុល្លារខ្ញុំឧទាហរណ៍អ្នកຫາ60លានដុល្លារកូនគាត់មានតមួយកូនគាត់ឬអីក្រតែគាត់អាចបានមើថាតើវាស្នាកូនគាត់អាចអាចຕົកលុយຫາ60លាននឹងអត់វាស្នាមនុស្សពេលខ្លះនៅពេលដែលមានលុយច្រើនអាចនឹងធ្វើអីគាត់ឈឺពេលខ្លះមានលុយច្រើនក៏អាចនឹងធ្វើឲ្យគាត់បាត់អតចរៈ តែទៀតជួយໄຂចាសូមមានដែរហើយចង្ការមានលុយច្រើនមកអត់អត់ចេះមាននិចលុយនឹងបានន័យថាអត់ដឹងថាយកទៅធ្វើអីក៏ធ្លាក់វិញដូចគ្នាអញ្ចឹងចំណុចសំខាន់ដែលជិតរប់សម្បត្តិឲ្យកូនមិនមែនជាលុយទេយើងមានលុយ100លានឲ្យកូនអត់ស្មើនឹងយើងផលិតឲ្យផលិតកូនដែរគាត់មានវាសនាល្អហើយគាត់អាចផលិតលុយដល់ខ្លួនឯងអឺខាងថា រោចំណូលដៃខ្លួនឯងចាឈោដៃខ្លួនឯងហើយគាត់ស Suppor គ្រួសារនៅក្នុងគ្រួសារតកូលអភិជនជាប្រទេសໄថໄថធំៗនៅស្រុកថៃឬក៏នៅហុងកុងឬនៅសិង្ហបុរីគាត់ខែចំណិតនឹងខាងអញ្ចឹងនៅពេលដែលគាត់រៀបអស់មកថាគាត់មានផ្ទៃពោះគាត់ទៅរៀប Plan តែកាលនៅខែຫນ້າហើយនៅពេលកើតគាត់ទៅរើសវេលាមួយទៀតថា តែគាត់កាកនៅក្នុងវេលាណាដែលល្អដល់ធ្វើឲ្យកូនគាត់ឆ្លាតចា៎កូនគាត់អាចកាន់កាងាយចំនួនគាត់បានជាតំណាងវងតកូលគាត់បានជាក្មៃដែលល្អបុគ្គលគំរូជារើសមកទាំងអស់អញ្ចឹងដល់ពេលកូននឹងកើតមកគាត់ឆ្លាតអញ្ចឹងបានគ្រូសាស្ត្ររបស់គាត់ចំនួនឧបុកកមហាសិដ្ឋីចំនួនកូនក៏មហាសិដ្ឋីតគឺមហាសិដ្ឋី តែបើសិនជាខ្លះឡាយើងអាចបានគិតដល់ហ្នឹងចំនួនឪពុកជាមហាសទ្ធីចំនួនកូនបាយជាបាត់ស្មោលបាត់ឈ្មោះអ្នកមាននៅក្នុងចំនួនយុគ7សម័យកៅជាងចា៎ដែលមានឈ្មោះមហាសទ្ធីធំធំដែរមានឈ្មោះឃើញនៅក្នុងយុគ8ខ្លះបាត់បាត់បាត់ឈ្មោះហ្មងចា៎កូនចំនួនកូនគឺបាត់ហ្មងនៅពេលដែលដែលយើងឲ្យកដោកូនมันមិនជាកដោដែលមានអំឡ័យបំផុតគឺវាសនារបស់គាត់ ថ uh, ាត ch ើវាសនារបស់គាត់ល្អឬមិនល្អកំណត់ចុកចិត្តារបស់គាត់អានឹងគឺកដោដែលមានតម្លៃមហាសាសມັນអាចយល់ថាយក100លៀនទៅឲ្យគាត់គឺថាអានឹងគឺមហាសាសជាទ្រពមហាសាសឲ្យគាត់ឯងមិនមែនទេតែបើជាវាសនារបស់គាត់គាត់មានគណិតឆ្នៃប្រឌិតអាចយល់ខ្លួនឯងបានទោះបីអត់ពីយើងក៏គាត់អាចយល់បានក៏គាត់ចុកច័យបានអានឹងហើយវាជាកដោដែលល្អបំផុតសម្រាប់ខ្លួន យ៉ាងមានកូននៅក្នុងឆ្នាំណានៅក្នុងខែណាក្នុងថ្ងៃណាហើយរៀបយ៉ាងម៉េចដើម្បីឲ្យកូននឹងឆ្លាតតាំងពីនៅក្នុងពោះមាន IQ ខ្ពស់ក៏គេមានរៀបចំនៅក្នុងនឹងដែរនៅវិស័យហុងស៊ុយចាចាអញ្ចឹងវិជាហុងស៊ុយគេចង់ឲ្យក្មេងនឹងមានសុខភាពល្អតាំងពីក្នុងពោះគេរៀបតាំងពីក្នុងពោះហើយកើតមកចង់បានបែបណាយើងកំណត់បានបានចាបានអាហ្នឹងនៅក្នុងសិង្ហបុរីគេហៅプロ জেক্ট ថុំ Project ហ្នឹងធំជាការរៀបហងសួយអឺគេហៅហងសួយភូមិក្រឹសទៀតហងសួយភូមិក្រឹសជា project ធម្មតាតែនេះគឺការផលិតមនុស្សផលិតផលិតវាសនាមនុស្សបានន័យថាយើងកំណត់ព្រំលិកកំណត់វាសនាឲ្យក្មេងហ្នឹងយើងកំណត់ព្រំលិកឲ្យក្មេងហ្នឹង